ព្រះដែលយើងអាចយល់បានណព្រះហឫទ័យទូលាយប្រាជ្ញានិងព្រះតម្រេះរបស់ព្រះជ្រៅណាស់ទេតើការសម្រេចរបស់ព្រះអង្គតើអ្នកណាអាចស្វែងយល់បានហើយផ្លូវរបស់ព្រះអង្គតើអ្នកណាអាចស្វែងរកបានរ៉ូមជំពូក11ខ33ប្រសិនបើយើងអាចយល់បានអំពីព្រះជាម្ចាស់ទាំងស្រុង 100% នោះព្រះអង្គមិនមែនជាព្រះពិតប្រាកដទេប្រសិនបើយើងអាចយល់និងស្មានដឹងមុនអំពីព្រះតើយើងអាចហៅព្រះអង្គថាជាព្រះដែរឬទេប៉ុន្តែយើងបែរជាត្អូញត្អែថាយើងមិនអាចយល់អំពីព្រះជាម្ចាស់ទៅវិញប្រសិនបើមានត្រីនៅក្នុងទន្លេរាក់ៗមនុស្សមើលឃើញហើយចាប់វាអស់ប៉ុន្តែត្រីនៅសមុទ្រជ្រៅអាចគេចផុតពីសំណាញ់បានសូម្បីតែត្រីនៅសមុទ្រក៏អាចធ្វើបែបនេះបានចុះទម្រាំតែព្រះជាម្ចាស់ដែលបង្កើតអ្វីៗទាំងអស់តើយើងចង់ស្គាល់ទ្រង់តាមរយៈគំនិតរបស់យើងវាមិនមែនជាអំនួតខាងវិញ្ញាណទេឬក្នុងជីវិតរបស់យើងជួនកាលយើងជួបប្រទះនឹងព្យុះភ្លៀងនៃទុក្ខលំបាកនៅពេលដែលយើងមិនយល់តតែសោះយើងប្រហែលជាអាចត្អូញត្អែទៅកាន់ព្រះអង្គខណៈនោះសូមសម្លឹងមើលទៅលើមេឃសូមមើលព្រះអាទិត្យដែលកំពុងរះយ៉ាងភ្លឺនៅពីលើពពកខ្មៅដែលនាំមកនៅខ្យល់ព្យុះនោះអ្នកនឹងបានជួបនៅព្រះハរតីទុកដាក់របស់ព្រះអង្គដែលដឹកនាំនឹងការពារយើងតាមរយៈការរៀបចំរបស់ទ្រង់ដែលយើងមិនអាចយល់បាន